វាមិនមែនផ្លៃទេសំខាន់អាស័យត្រូវតែមានផ្នែកហ្នឹងហើយជាឲ្យដល់ឃើញហីអាស័យខ្លះផ្នែក 3 4 ខ្វះអីទៀតត្រូវប្រហែលលៀនតោ